ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណងផ្សេងៗតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះអត្តបទឆានែលនឹងខ្ញុំបាននាំមករំប្រិយមិត្តនឹងជួបជាមួយនឹងព័ត៌មានថ្មីៗតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមរបស់តារាក្នុងស្រុករបស់យើងចា៎អត្តបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាមកលើកនេះប្លែកទៀតហើយ មាមីសុគុនកញ្ញាលេងខ្លួនស្អាតប្លែកឡើងស្ទីលដើម្បីឲ្យជ្រាបកាន់តែច្បាស់ក៏ដូចជាបានទស្សនានៅកម្រងរូបភាពរបស់អ្នកនាងសុគុនចាអបសុគុនកញ្ញាសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទឆានែលយើងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយចុច Subscribe និង Like ឲ្យឆានែលយើងខ្ញុំម្នាក់មួយផងចាក្រោយ ប្រកាសថាខ្លួនវិលចូលសិល្បៈវិញបន្ទាប់ពីសម្រាលកូនប្រុសរួចមកអ្នកនាងអប់សុគន្ធកញ្ញាដែលជាតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសថែមទាំងជាចាអ្នកចម្រៀងដោះល្បីនៅអេប៊ីរីជានិច្ចកម្ពុជារបស់យើងនោះគឺកាន់តែមានទីផ្សារខ្លាំងជាងមុនជាពិសេសគឺប្រជាប្រិយភាពរបស់អ្នកនាងនៅតែមានការគាំទ្រជាខ្លាំងពីសំណាក់ទស្សនិកជនក៏ដូចជា ជាការពិតណាស់បើទោះបីជាអ្នកនាងមានបុតរួចក៏ហើយពិតមែនតែរូបរាងនិងរូបសម្រស់របស់តារាចម្រៀងស្រីរូបនេះគឺនៅតែស្រស់ស្អាតមិនចាញ់កាលពីនាងនៅក្រមុំឡើយដោយរូបរាងរបស់អ្នកនាងនៅតែមានភាពទាក់ទាញហើយអ្វីដែលកាន់តែចាប់អារម្មណ៍នោះគឺការលេងស្ទាយនៃការតុបតែងខ្លួនគឺពិតជាលេចធ្លោស្រស់ស្អាតសោភាខ្លាំងណាស់ ខុសប្លែកជាកាលពីមុនទៅទៀតក្នុងនោះដែរប៉ុន្មាននាទីមុននេះបន្តិចម៉ាក់ម៉ាក់សម័យថ្មីអ្នកនាងអប់សុគន្ធកញ្ញាបានបង្ហោះរូបភាពថ្មីរបស់ខ្លួនជាច្រើនសន្លឹកជាមួយនឹងសម្លៀកបំពាក់ម៉ូដថ្មីបែបស៊ីវិល័យឃើញថាពិតជាប្លែកនិងស័ក្តិសមជាមួយអ្នកនាងខ្លាំងតែម្ដង ដោយយើងសង្កេតឃើញថាមួយរយៈពេលចុងក្រោយនេះអ្នកនាងតែងតែមានស្ទាយថ្មីថ្មីជានិច្ចសម្រាប់ friend friend ក៏ដូចជាអ្នកគាំទ្ររបស់អ្នកនាងដែលទន្ទឹងរង់ចាំក្រោយពេលពីអ្នកនាងសម្រាកពីសិល្បៈប៉ុន្មានខែពេលនេះវិលត្រឡប់មកវិញគឺពិតជាមិនធ្វើឲ្យ friend friend ក៏ដូចជាទស្សនិកជនដែលគាំទ្រខកបំណងទេគឺម៉ាក់ម៉ាក់សម័យថ្មីរូបនេះ แต่งคลุนลังขยองเรียงลังลอยคือปจีสรสอาดซอมจีดาราคำปูลเหม็นแตนดำใบอัจฉริยกันทิจบ้าสมประจิมตามด้านต่างอคเนียนเนกกำรองรูปพีบระบบมะมะสมัยทำไมเนียงออกสกุลกันแย่ถ้าปจีสรสอาดนังลอยชายปนแหนเนื้อสไตล์ตกแต่งคลุนแบบซีวิไลมุลเต้าสเตียวเจียงมุนตะตีนคือปจีสรสอาด ផ្លែផ្នែកខ្លាំងណាស់ចាដូច្នេះអត្តបទព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវរបស់នាងអប់សុគន្ធកញ្ញាគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីៗបន្តពីឆានែលនេះខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្តបទព័ត៌មានមួយនេះឆានែលនេះខ្ញុំសូមអរគុណនិងសូមគោរពលា